បាទជម្រាបសួរអាគីមអាគីមមកដល់វគ្គពាក់កណ្ដាលបាច់ព័ន្ធខ្សែក្រវ៉ាត់នេះទៅជួបជាមួយវ៉ាន់វឿនបាទបាត់ពិសោធន៍កន្លងមកធ្លាប់ប៉ះគាត់ប្រហែលលើកដែរហើយពីចន់យ៉ាងម៉េចដែរគាត់ប៉ះគាត់ម្ដងមកមុនចាញ់គាត់ហើយគាត់អូចាំបានអាហ្នឹងខ្សែក្រវ៉ាត់គូជុលបាទកាលហ្នឹងយើងដូចជាវគ្គ8ដាក់ចុងក្រោយណាគាត់ថាការហ្នឹងយ៉ាងម៉េចដែរសមត្ថភាពយើងនៅខ្ចីឬក៏ការហ្នឹងគាត់ល្អយ៉ាងម៉េចដែរចឹងហ្នឹងសមត្ថភាពខ្ញុំនៅខ្ចីហើយបាទកំពុងថាល្បីហើយខ្ញុំសម្រោចឹងយ៉ាងໄວហាំប៉ាឡាតែឡើងនេះជួបគាត់ឡើងនេះគឺខ្ញុំឃើញថាការប្រកួតមួយដ៏ជក់ចិត្តសម្រាប់ខ្ញុំម្ដងទៀតតែនេះដឹងតែក្រាបទៀតហើយបាទមកដល់ពេលនេះឃើញថាសមត្ថភាពរបស់គាត់ដូចពីមុនដែរឬក៏គាត់ថាគាត់អាចនឹងប្រែប្រួលដូចយើងដែរបាទគាត់ល្អមានកន្លែងខ្លះគាត់ល្អជាងមុនបាទតាមខ្ញុំស្កេតមើលគាត់ល្អជាងមុនតែសម្រាប់ខ្ញុំគឺខ្ញុំមិនធ្វើអស់សមត្ថភាពហើយនឹងការប្រកួតវគ្គខ្វាយនេះខ្ញុំចង់ឡើងទៅវគ្គបន្តទៀតគាត់ថាការវាយរបស់វ៉ាន់វឿនរបៀបនៃការវាយរបស់គាត់អីយ៉ាងម៉េចដែររកកាវ៉ៃប្រកបគឺគាត់ញាក់វាយលឿនជញ្ជោវាយលឿនដែលរសេលឿនពីតែគាត់ច្បាស់ច្បាស់បាទចុះសម្រាប់តែគេមានគាត់ថាពីមុនមកយើងខ្វះខាតអីខ្លះហើយឥឡូវយើងបានគេថាយើងបានឆ្លងកាត់បាត់ពិសោធន៍កន្លងមកយើងរឿងប្រែប្រួលយ៉ាងមិនដែរសមត្ថភាពរបស់យើងបាទសម្រាប់ខ្ញុំពីមុនខ្ញុំនៅស្ទើរច្រើនទាំងស្ទុបទាំងក្បាច់ទាំងធនទៅទៅស្ទើរច្រើនតែឥឡូវខ្ញុំក៏មានតែខកខានដែរតែសម្រាប់ការប្រកួតមួយនេះខ្ញុំនឹងធ្វើអស់សមត្ថភាពមិនជក់ចិត្តបាទសម្រាប់មកដល់វគ្គនេះហើយគោលដៅរ៉ាគីមគាត់ថាពេលយើងចូលលេងដំបូងគឺគាត់ថាយើងអាចមកដល់វគ្គនេះទេឬក៏គោលដៅយើងចង់ដល់វគ្គបាច់ព្រាត់ឬចង់មកខ្សែក្បាត់តែម្ដងសម្រាប់ការប្រកួតជុំខ្សែក្បាត់នេះពីមកប្រកួតទៅមកប្រកួតធ្វើខ្ញុំមានកម្លាំងចិត្តនិងជំនឿចិត្តបន្តិចរំតិចដងរហូតបាទនេះខ្ញុំគិតថាខ្ញុំអាចទៅដល់វគ្គបាច់ព្រាត់ខ្ញុំចង់ទៅដល់វគ្គបាច់ព្រាត់បើសិនជាចូលដល់វគ្គបាច់ព្រាត់ឧទាហរណ៍ប៉ះបើកសង្ឃឹមតើរ៉ាគីមថានឹងប្រកួតល្អអស់សមត្ថភាពឬក៏ល្អមួយជាងការសន្សំពិន្ទុព្រោះតើការសន្សំពិន្ទុរ៉ាគីមក៏ទទួលស្គាល់ហើយបងប្អូនអ្នកមើលក៏គាត់គិតថាយើងនឹងពីរនាក់វាយអត់ទាន់អស់រៀងៗខ្លួនទេយ៉ាងមិនដែរបាទជំរាបបងប្អូនរបស់គ្នាថាវគ្គសន្សំពិន្ទុនឹងវាយអស់សមត្ថភាពរៀងខ្លួនមែនតែសម្រាប់ការប្រកួតអាចប្រត់នេះបើសិនជាខ្ញុំប៉ះគ្នាខ្ញុំអត់ដល់កម្មវិធីគេខូចទេហើយសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំក៏ចង់បានខ្សែក្រវ៉ាត់ទុកឲ្យកូនចៅខ្ញុំមើលដូចគ្នាហើយសម្រាប់ការប្រកួតមួយនេះមែនជាការប្រកួតសន្សំពិន្ទុដូចជុំដំបងទេបាទហើយយើងវាយអស់សមត្ថភាពរៀងខ្លួនណាតាណាមបានខ្សែក្រវ៉ាត់អ្នកនឹងមានសមត្ថភាពណាបាទចាំបាទនៅណាមានសមត្ថភាពនៅនោះយកខ្សែក្រវ៉ាត់តែសម្រាប់យើងនៅតែជាបងប្អូនល្អដូចគ្នាបាទអរគុណច្រើនជូនពរជោគជ័យបាទ